សេចក្តីរាយការណ៍បានឲ្យដឹងថាប្រធានាធិបតីជាប់ឆ្នោតរបស់ប្រទេសឥណ្ឌូនេស៊ីបានសន្យាបង្កើនជំនួយដល់ទីភ្នាក់ងារ UNRWA និងបញ្ជូនក្រុមគ្រូពេទ្យបន្ថែមទៅកាន់តំបន់ហ្គាហ្សាការសន្យារបស់លោកប្រធានាធិបតីជាប់ឆ្នោតឥណ្ឌូនេស៊ីខាងលើធ្វើឡើងនៅក្នុងសន្និសីទជំនួយអន្តរជាតិស្តីពីហ្គាហ្សានៅប្រទេសយ៉រដានីនាថ្ងៃអង្គារសប្តាហ៍នេះប្រធានាធិបតីជាប់ឆ្នោតរបស់ឥណ្ឌូនេស៊ីលោកប្រាបូវូសាបិនតូបានសន្យាថានឹងបង្កើនការចូលរួមចំណែកដល់ទីភ្នាក់ងារប៉ាឡេស្ទីនរបស់អង្គការសហប្រជាជាតិហៅកាត់ថា UNRWA និងបញ្ជូនក្រុមគ្រូពេទ្យបន្ថែមទៀតទៅកាន់តំបន់ហ្គាហ្សានេះបញ្ជាក់តាមការចេញផ្សាយដោយសារព័ត៌មាន Arab News នៅថ្ងៃទី12ខែមិថុនាឆ្នាំ2024ថ្លែងក្នុងសន្និសីទជំនួយអន្តរជាតិស្ដីពីហ្គាហ្សានៅប្រទេសយ៉រដាននីកាលពីថ្ងៃអង្គារសប្តាហ៍នេះលោកសាបិនតូបាននិយាយថាគ្រោះមហន្តរាយមនុស្សធម៌នៅក្នុងតំបន់ហ្គាហ្សាត្រូវតែដោះស្រាយជាបន្ទាន់លោកបានបដិញ្ញាបង្កើនការចូលរួមចំណែកដល់ UNRWA និងផ្ដល់ជំនួយមនុស្សធម៌ផ្សេងទៀតរួមទាំងការបញ្ជូនក្រុមគ្រូពេទ្យនិងមន្ទីរពេទ្យចល័តទៅកាន់តំបន់ហ្គាហ្សាលោកសាបិនតូក៏បានបញ្ជាក់ផងដែរថាឥណ្ឌូនេស៊ីមានឆន្ទៈក្នុងការជម្លៀសអ្នកជំងឺចំនួន 1,000 នាក់ដើម្បីទទួលការព្យាបាលនៅមន្ទីរពេទ្យឥណ្ឌូនេស៊ីក៏ដូចជាកុមារនិងក្មេងកំព្រាសម្រាប់ការព្យាបាលនិងការសិក្សាក្រោយការប៉ះទង្គិចផ្លូវចិត្តហើយនឹងបញ្ជូនពួកគេទាំងអស់ត្រឡប់ទៅហ្គាហ្សាវិញនៅពេលដែលស្ថានភាពមានស្ថិរភាពលើពីនេះទៀតប្រធានាធិបតីជាប់ឆ្នោតរបស់ឥណ្ឌូនេស៊ីក៏បានបង្ហាញការគាំទ្រចំពោះដំណោះស្រាយរដ្ឋ2និងបានបដិញ្ញាចិត្តធ្វើការជាមួយសហរដ្ឋអាមេរិកអេស៊ីបនិងកាតាដើម្បីសម្រេចបាននូវបទឈប់បាញ់ជាអចិន្ត្រៃយ៍និងសន្តិភាពយូរអង្វែងនៅក្នុងប៉ាឡេស្ទីនផងដែរ